ំណែល្អណាស់អូយហឺ មួយ ទឹកទី1បានមិនដល់រូជំរូកំពុងស្មៅនេះអាយ៉ាតំចាក់ក្តារបង្គោលក្រហមសុធីបញ្ញាបង្គោលខៀវអាយចូលទៅចាប់ហើយហើយហើយចូលក៏ចាប់កាពីមួយអីតែបងប្អូនប្រិមិត្តយ៉ាងណាយ៉ាងណី បាទសម្រួល បាទ ប្រកួតបន្ត ឥឡូវធ្វើការប្រកួតបន្តសម្រាប់បងប្អូនទាំងពីររូបសុធីបញ្ញាបង្គោលខៀវចូលទៅចាប់តម្លៃមកជើងពីបញ្ញាឆ្វេងស្ដាំសុធីបញ្ញាទាត់កណ្ដាលស៊ីយើងចូលកែទាត់កណ្ដាលរំទះជើងចាប់តម្លៃសំទៅមកបោះជង្គង់ទៅមកអូយល្អមែនទេបាទអត់រូលករងនេះជាយាមចូលទៅវាយឲ្យសម្រាប់សុធីអបញ្ញាទាត់ចៃកណ្ដាលដៃគ្រូចាស់របស់លោកអមែនរៀងទូជាងបន្តិចតែអត់បញ្ហាទេស្ងៀមក្បាច់អូអត់ខ្លាចទេឆ្វេងស្ដាំកាក់គុលជួយមែនកាក់គុលជួយមែនពីទាត់កណ្ដាលចូលទៅហើយសុធីអបញ្ញាជាយាមប្រាកដាប់ដៃកែចូលកចាប់ការពីទៀតលោកអញ្ញាកណ្ដាលបាទសូមខត់ទៅវិញសិន ប្រកួតបន្តប្រកួតបន្ត បាទបងប្អូនប្រិយមិត្តទស្សនាក៏មានចូលហើយជួយស្ដាំទៅហើយស្មានអ្នកទាំងពីរអូយល្អមែនទែនគាត់កាត់ខ្លាញ់ជើងអូយកន្លែងនេះដួលហើយក៏អត់បញ្ហាទេអាតមតែកតាមច្រត់អីស្អីពីសធីបញ្ញាចូលទៅហើយសធីបញ្ញាកាប់ជើងក្រោមកាប់ខ្លួនជួយបែបពីតមតែកតាមតមតែកតាមទូនមែនតែអត់អីទេណាអើចូលវាយហើយខ្ញុំរៀនចាញ់កម្ពស់គេតិចតែអីបងទូខ្ញុំវាយហើយ បាទធ្វើទៅវិញអូយណែចង់ប្រឹងបាច់ក្លំសយ៉ាងម៉េចបាទអត់អីទេទ្រង់ចង្អាន់ចាប់បានជង្គង់បាទសធីបញ្ញាចាប់កាត់ដួលពីដងចង្ក្រានហឺតែឡើយកាត់ឆ្វេងស្ដាំទាំងអស់គ្នាប្រិមិត្តចូលមកទេសនាទាត់ចាប់ក្លាច់មកជើងពីសធីបញ្ញាទាត់ចំកបោគ្នាមើលឆ្វេងស្ដាំសជើងសធីបញ្ញាទាត់ជើងក្រោមនេះទាត់ចង្ក្រានជើងក្រោមទៅណាជង្គង់សធីបញ្ញាជង្គង់សធីបញ្ញាទាត់ជើងក្រោមចង្ក្រាន ទាត់ជើងក្រោមពីចង្ក្រានសជើងពីបញ្ញាទាត់កាត់ក្លាច់មកជើងពីបញ្ញាដៃក្តាំទាត់រងជាប់ពីបច្ចេកក្តាំបញ្ញាជាទាត់ឆ្វេងស្ដាំចៃក្តាំទាត់ជើងក្រោមចៃក្តាំទាត់ជើងក្រោមចៃក្តាំឆ្វេងស្ដាំបញ្ញាច្រកអីស្អីពីបញ្ញាមួយទស្សនការប្រគល់បន្តទៀតច្រកអីស្អីពីបញ្ញាកាត់ជើងក្រោមពីក្តាំកាត់ដួលលោកអញ្ញាកដារុញមកកដាសំលៀងសិនច្រកអីស្អីពីសុធីបញ្ញាចាក់តាមកាត់ពុរជួយមេតែបងខ្ញុំទូជាងតិចកាត់អីបងបានអាយយច្រកអីស្អីកន្លែងនេះល្អមែនទេសុធីបញ្ញាចូលចាប់ខ្លួនជួយមេពីកនក្តាំចាប់ខ្លួនជួយមេសជ័យដល់ពីសុធីបញ្ញា ចាច់ក្តាមមកព្យាយាមដើរចូលអត់ខ្លាចចាប់ក្លាច់តែយ៉ាងដល់ចាច់ក្តាមសងជើងក្រោមចែងបញ្ញាទាត់ជើងក្រោមចាច់ក្តាមចែងបញ្ញាចែងបញ្ញាដល់ចែងដល់ចាច់ក្តាមចាញ់ឯងម្នាក់ម្ដាយចាប់ក្លាច់ចាច់ក្តាមចូលមួយទៀត ចប់ទឹកទី1 តើបងអាចធ្វើការអប់រំក្រុមក្រុមដល់កីឡាករយើងបានគ្រប់ផ្នែកទាំងអស់តែម្ដងតែឡៃអូយចាប់ក្លាច់តែជើងជើងក្រោមបាទពីបញ្ញាទីនឹងគាត់ព្រីទាត់ដល់លើ ប្រកួតបន្ត អូខេទៅហើយចៅក្តាមចៅក្តាមចៅមិនទូចបាទបញ្ញាសុធីបញ្ញារបស់ប្រចាំដៃល្អមែនចាប់ជើងក្រោមប្រចាំដៃជង្គង់សុធីបញ្ញាជង្គង់សុធីបញ្ញា សបង្គោលស1 2 3 ហើយ 4 5 5 6 6 7 8បបបបប្រកួតបន្ត អត់អីទេចៅក្តាមស៊ូមែនហូរលើទៅចាប់ចៅក្តាមមួយសងទៅមកអ្នកជើងចាប់តម្លៃទៅឲ្យជើងចៅក្តាមស៊ីយើងមុខចូលបន្តទៀតទូចមែនតែសឿងតែសុធីបញ្ញានេះងងាបោះចៅក្តាមដែរចាប់ជើងក្រោមចាប់ជើងក្រោមបាទសជ័យដល់តែម្នាក់ម្ដាយជួយស្ដាំកន្លែងល្អមែនទេតែគាត់មកជើងទី2បាទចៅក្តាមសុធីបញ្ញាជាយើងប្រាក់ដល់ចៅក្តាមចូលហើយបាទលោកកញ្ញាកន្លែងគេក៏ដាសុំលោកខាល្អ អឺអង្គចៃក្តាមមកក្រហមទៅទីបញ្ញាក៏វាចាប់តម្លៃទីបញ្ញាចាប់អានបោះជង្គង់មួយចាប់ជើងក្រោមពីចាប់ក្តាមចាប់ជើងក្រោមចាប់ក្តាមបាទចាប់ក្តាមទីចាប់គូជួយមែនតបម្នាក់មកជើងអីល្អមែនទេបាទតបឡើងនេះអស់លោកអាចារ្យក្តាមបបាយមកកណ្ដាលសិនបាទអាយយល្អណាស់ជួយចិត្តដល់គូនេះអាជួយស្ដាំជួយស្ដាំ ជើងក្រោមបច្ចេកតាមជើងក្រោមចាប់គូទៅដៃស្គរមកជើងទៀតអាលើកបបាក់ចោលមួយអាល្អមែនទេរំចៅក្តាមស្រាប់ទៅទីបាទសុធីបញ្ញាចាប់កន្លែងមកជើងទីចៅក្តាមមកវិញអ្នកលេងគុណខ្មែរវិញក្មេងចិត្តសឿងតំចៅក្តាមអត់ខ្លាចទេសម្រាប់គូប្រកួតចាប់គ្រូជួយបែកបាទពីចៅក្តាមចាប់គ្រូជួយបែកចៅក្តាមសងវិញពីបញ្ញាចូលមកចាប់ការពីគ្នាចាប់គ្រូជួយបែកពីបច្ចេកប៉ះជុំហោមួយពីចៅពីបញ្ញាពីសុធីបញ្ញាលោកបញ្ញាក៏ដល់បបាយសិន តែយកតែក្តាមអាទូដៃវិញណាជានឹងចេញដើម្បីបាយការពីសូធីបញ្ញាតែចាំតាមចាប់ជើងជាប់ឡើងនេះចាប់គូជួយបែកបាទជួយស្ដាប់ពីបញ្ញាជួយស្ដាប់ចៅក្តាមគាត់ចាប់ក្លាប់ទៅជើងពីបញ្ញាចាប់អំជីយើងចូលវិញចាប់ជើងក្រោមចាប់តាមជាយើងទិញហើយអើតែស្រួលបាទបន្តិចបន្តិចអត់ជាបញ្ញាលោកបញ្ញាក៏ដល់ថាប្រគួតបន្តជួយស្ដាប់ឡើងនេះគាត់មកជើងពីចៅក្តាម ចប់ទឹកទី ដល់ហើយមានការឧបត្ថម្ភជូនកីឡាករខៀវ10000រៀលទៀតណាតែបងប្អូនអាចធ្វើការឧបត្ថម្ភគ្រប់គ្រងបានទាំងមង្គលក្រហមទាំងមង្គលខៀវបាទចៅក្តាំបាទអ្នកលេងទុនខ្មែរវ័យក្មេងទុនអត់ចិត្តហ៊ានបាទចូលបន្តនៅតែបន្តដេញដៃទៀតចឹងបាទចៅក្តាំបាទទូតែចូលទៅឲ្យជួយស្ដាំទាត់ពីបាទទាត់មកជើងពីរជើងពីរបាទសុធីបញ្ញាចៅក្តាំជួយយាមចូលជួយស្ដាំរបស់ប្រចាំក្របប្រចាំក្តាំទាត់ពីសុធីបញ្ញាបាទទៅហើយអែ តែមិនចឹងអត់ទូទិញបាយធំមកណាដោះដៃអាពូទៀបអត់កំណាំទេអាតូនចាក់ដាំចូលវាហើយជួយស្ដាំជួយស្ដាំរងចាក់បាពូពីបាទចាក់ដាំទៅហើយអ្នកទៅពីចែកពីបាទសុធីបញ្ញាជុំធីបញ្ញាចាក់កាច់ផ្ដួលពីចៅក្តារអូហូល្អមែនទែនកន្លែងនេះតែតាមជាយមចូលបន្តទៀតទាត់ដល់រងជាប់ទាត់ពីសុធីបញ្ញាមកចាក់ដាំជាយមរងចាក់បាពោះចាក់កាច់មកលោកអញ្ញាកដាមកបាយជើងញែកយកកដាលទៅជួយស្ដាំពីសុធីបញ្ញាជួយស្ដាំពីចាក់ដាំនេះរងចាក់បាពោះពេញពេញជង្គង់ពីសុធីបញ្ញាជង្គង់ឡើងនេះទាត់ឡើងនេះទាត់ឡើងនេះរងជាប់ពីចៅក្តាមណែណែរងជាប់ដល់ជួយស្ដាំបាពោះពេញពេញពីដល់ចៅក្តាមរងប្រាបាពោះណែ តែជួយស្ដាប់បាពួរជួយស្ដាប់បាពួរទៅហើយយ៉ាងណាយ៉ាងណីអាចចៃស្ដាប់ល្អមែនទេទៅហើយអាយយកដៃសាជ័យស្ដាំបាពួរពីខាងជួយស្ដាំណែល្អណាស់អូយហ៊ឺអាយ៉ាកុំមើលងាយណាទៅអត់ចិត្តសឿងណាតបចៅក្តាមបងប្អូនទស្សនិកជនសូមសម្លេងខ្លាំងខ្លាំងមួយមក បាទបងប្អូនអរគុណដល់ជាយើងណាចូលដល់កាយនេះបញ្ញាដល់តែដល់ជាយើងវាយមកដល់បាពួរបាពួរបាញ់បាពួរចូលទៅហើយមកដល់បាពួរមកដល់បាពួរកាយនេះបញ្ញាមកចាប់តទៀតអាយយរមែនទេមកចាប់ត្លាច់ចាប់ត្លាច់ដែរពីដល់តនតាមតាមជាយើងចូលសម្រុកវិញបាត់ជុំមកដល់ពីនេះអូយអាយ៉ាអាយ៉ាបងបន្តទៀត ចាំតាមជាយើងចូលវាឯងគាត់ចាប់ពីចាំតាមជួយតាមក្បាលពោះសុធីបញ្ញាមកយ៉ាងមិនចេះទឹកបីឬចង់ឯងញ៉ាំបាទជួយស្ដាំទៅជុំសុធីបញ្ញាចេញមកកាត់ដួលលោកបញ្ញាក៏ដល់ទ្របមួយសិនអូយគូនេះស្វិតស្វាជួនចិត្តមែនទេហឺអេស្ដាំកែងអូយលោកប្រចាំចូលពីចាំតាមបាទសុធីបញ្ញាគាត់ជើងកន្លែងនេះវិញជួយស្ដាំជួយស្ដាំចៃតាមរងតាមពោះជួយស្ដាំចៃតាមជួយតាមតាមពោះចាំស្ដាំជួយតាមមិនពីដៃអូយល្អកប់ជាប់តែហើយតាមជាយវាទៅវិញពេញផុតកចោទៀតទាត់ទៀតជួយស្ដាំចាំតាមជួយស្ដាំទៀតដល់គុំចៃពីបញ្ញាអត់ដល់អាយ៉ាពីបញ្ញាជួយតាមតាមតាម ចប់ទឹកទី3 ចាប់តាទី3ហូមួយមក បាទប្រអប់រំជូនបាទទាន់ចាត់ដល់20000រៀលដែរណាណាជាអ្នកជ័យជំនះ ទឹកមួយទឹកបី បាទឥឡូវក៏ហម20000រៀលទៀតឧបត្ថម្ភបាទប្រិមិត្តឥឡូវសូមសម្លេងខ្លាំងខ្លាំងទាំងអស់គ្នាមួយបាទសូមអរគុណទូនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសរបស់យើងធ្វើការប្រកាសលទ្ធផលជាផ្លូវការ បង្គោលខៀវកីឡាករវូសុធីបញ្ញាបានឈ្នះបង្គោលក្រហមដោយពិន្ទុ បងសតហូសុធីបញ្ញា